តែបារម្ភពីខ្ញុំទេមែនទេមែនបើមិននៅសាលារៀនគេមកផ្ញើរបស់តាមខ្ញុំមកខ្ញុំក៏មិនមកដែរចុះសិនចៅស៊ីងបានប្រាប់ថានាងទាំងមកខ្ញុំណាស្ថានភាពបែបនេះណានាងគិតថាខ្ញុំអាចទុកចិត្តអ្នកណាបានទេ
ានសន្យាជាមួយខ្ញុំហើយថានាងនឹងមកទីនេះរាល់ថ្ងៃThe night they should make a more comeback